នឹងជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ប្រមីនជានិច្ចនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអាយ៉ាធ្លាប់តែឃើញនឹងស្ដាប់បាជើមច្រៀងបទសម័យម្ដងនេះច្រៀងបទបាប្រពៃណីភ្លេងការម្ដងបាស្ដាប់ដល់ស្ដាប់ធ្វើឲ្យអ្នកគ្រប់ត្រួតចូលទៅ comment គ្រប់គ្នាថាពិតជាពីរោះបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីតារាចម្រៀងលោកជើមបងប្អូនមហាជនប្រកាសជាបានស្គាល់និងជ្រាបច្បាស់ជាជាមិនខានបាទមួយរយៈចុងក្រោយនេះទោះបីជាលោកបានបង្ហាញមុខបាទនៅលើកញ្ចក់ទូរទស្សន៍បាទញឹកញាប់ក៏ដោយប៉ុន្តែលោកនៅតែទទួលបានការគាំទ្រខ្លាំងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកគាំទ្រមួយចំនួនធំពិតជាបានស្គាល់ច្បាស់បាទជាជាមិនខានបាទលោកសុកមេសាហៅជើមនោះហើយលោកក៏ធ្លាប់ជាអតីតតារាកំ plaign ដល់ល្បីខ្លាំងបាទមួយរូបផងដែរនៅក្នុងបាទក្រុមជាមួយនឹងនាយពេកមីក្រោយមកនាយជើមបានដូរអាជីពដោយប្រែខ្លួនទៅជាតារាចម្រៀងវិញមកទល់នឹងពេលនេះលោកជើមបានប្រកាសបាទគាំទ្រយ៉ាងខ្លាំងពីមហាជនបាទរាល់បទចម្រៀងថ្មីម្ដងទទួលបាននូវការចូលទស្សនាយ៉ាងច្រើនលើសលប់ហើយសឹងតែមិនគួរឲ្យជឿរហូតដល់ថ្នាក់ធ្វើឲ្យជើមនឹងមានលទ្ធភាពសាងសង់ផ្ទះវិឡាដ៏ធំស្កឹមស្កៃជូនឪពុកម្ដាយបានថែមទៀតផងនៅស្រុកកំណើតនៅក្នុងភូមិត្រាច់កោះបាទឃុំមហារសីស្រុកកងពិសីខេត្តកំពង់ស្ពឺគ្រប់គ្នាធ្លាប់តែបានឃើញនាយជើមច្រៀងបទសម័យបាទម្ដងនេះលេចមកចម្រៀងប្រពៃណីបាទភ្លេងការវិញម្ដងនៅក្នុងកម្មវិធីជប់លៀងកំសាន្តជាលក្ខណៈគ្រួសារស្ដាប់ហើយពិតជាបាទពេញចិត្តពេញថ្លើមតែម្ដងក្រោយស្ដាប់ចប់ធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបាទ Facebook ភ្នាក់ច្រើនបានសរសើរថាជើមច្រៀងចម្រៀងមួយបទបាទអមទូកបាលឿនខ្លោយបាពេលនេះពិតជាពីរោះបារណ្ដំខ្លាំងណាដូច្នេះនៅក្នុងនោះផងដែរបាមានអ្នកកោតសរសើរនិងខមមិនជាបន្តយ៉ាងច្រើនផ្សេងទៀតផងដែរបាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា